សូមញាតិញោមជ្រះថ្លាស្ដាប់ការពន្យល់ព្រះធម៌ទាំងអស់គ្នាដូចតទៅបងសូមអនុមោទនីសាធុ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 ជាបឋមខ្ញុំព្រះករណាសូមថ្វាយបង្គំព្រះរតនៈទាំង3ដោយសេចក្តីគោរពជ្រះថ្លាសូមថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងប្រក្តីស្ដាប់ពធតាមកាលឡាយសូមចម្រើនពរញាតិញោមគ្រប់គ្នាទាំងអស់នៅក្នុងបន្ទប់សិក្សាពធទាំងនៅទីក្រុងព្រះសបិននិងនៅទីក្រុងខេមបារាអានឹងសម្រាប់ពរញាតិញោមស្ដាប់ពធតាមកាលឡាយគ្រប់គ្រប់គ្នាផងដែរទាំងញាតិញោមនៅអូស្ត្រាលីកម្ពុជាហើយនឹងញាតិញោមនៅសហរដ្ឋអាមេរិកបាទតែស្មោះនេះញាតិញោមនៅអាមេរិកហ្នឹងមិនតន់ចូលស្ដាប់ទេព្រោះកន្លែងខ្លះមិនតន់ភ្លឺផងហ្នឹងកម្មវិធីសិក្សាព្រះធម៌នៅក្នុងព្រះសត្តនបេដកនេះធម្មយាមនៃរាត្រីនេះស្ថិតនៅក្នុងថ្ងៃ1100ខែផលគុណឆ្នាំជូតតោសៈពុទ្ធសករាជ2564ត្រូវនៅថ្ងៃអង្គារទី9ខែមីនាឆ្នាំ2021បងសម័យនេះម៉ោង6:54នាទីយប់ហើយនៅទីក្រុងព្រីស្បិនម៉ោង7:54នាទីយប់នៅទីក្រុងខេនបារ៉ានៅប្រទេសកម្ពុជាម៉ោង3:54នាទីនេះដែរបងបន្តបន្តទៅខ្ញុំបកណ្ណាធម៌ភាពនឹងបានពន្យល់ព្រះធម៌នៅក្នុងព្រះសូត្រនានាដែលញាតិញោមបានអានមកនៅក្នុងរាត្រីនេះអាននៅក្នុងព្រះសូត្រទី4ទី5និងទី6បងតែទី6អានបាន4ទពัวសូត្រមាន10ទពัว10ទពัวជាងច្រើនណាបងនៅពីទពោ227ដល់ទពោ239កោសំដោយឡែកក្នុងប្រសូតដែលពន្យល់ម្សិលមិញគឺបាន2ប្រសូតនៅក្នុងមហាវគ្គហ្នឹងអញ្ចឹងខ្ញុំណាត់ថ្មរៀបរាប់ឈ្មោះប្រសូតសិនតើចាំពន្យល់តាមក្រោយក្នុងមហាវគ្គទី1ក្នុងទុតិយបណ្ណសកៈបងទុតិយបណ្ណសកៈហ្នឹងមាន5វគ្គដែរប៉ុន្តែមហាវគ្គនេះជាវគ្គទី1ដែលមាន10ប្រសូតបងទី1សោណសោទី2ភគុណសោទី3ឆលាភិជាតិយសោទី4អាសវៈសោទី5ទិរុកម្មិកៈសោទី6ចត្តហដ្ឋិសរិពុទ្ធសោទី7បរាយណៈសោទី8ឧទកៈសោទី9និព្វេធិកៈសោទី10ពលៈសោក្នុងគម្ពីរអង្គុត្រនិកាយឆកនិបាតបេដលេខ46ចាប់ពីទំព័រ198ដល់ទំព័រ283បងច្រើនក្បែរក្បែរ100ទំព័រដែរបងក្នុងវគ្គហ្នឹងហើយប្រសូតមួយមួយក៏មានសក្តីនឹងវែងអញ្ចឹងទៅញាតិញោមអានបងតាំងពីសប្តាហ៍មុនមកឥឡូវអត់ទាន់ចប់វគ្គទី1ទេណាបង
កាលសប្តាហ៍មុនចូលអានមកដល់អ្នកសោអ្នកសោទី1ហ្នឹងហើយតមកក៏អានភគណៈសោតចាឡាភេជាតយៈសោតហើយបានព្រឹកត្រៃនេះអានតមកដល់អាសវៈសោតទិរុកវិកៈសោតពីវសោតហើយចូលដល់ចត្តហដ្ឋិសរិពុទ្ធសោតបានតិចបងអញ្ចឹងសូមឲ្យញាតិញោមចាំប្រសោតហ្នឹងទេចាំសេចក្តីនៃប្រសោតព្រះសោតដាក់ហ្នឹងលោកមាននៅការបដិបត្តិតឹងរឹងហើយលោកមិនបានសម្រេចធួចចង់លាចាតិខាបត់ទៅវិញបងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមើលមើលឃើញបដិស័យព្រះអង្គក៏យាងទៅប្រោះព្រះអង្គលើកអំពីការដេញពិន3ប្រភេទខ្សែតាំងពេកធូពេកហើយនិងខ្សែកណ្ដាលព្រះសោណៈលោកធ្លាប់លេងតន្ត្រីធ្លាប់លេងពិណកាលនៅជាក្រហស្បងព្រះអង្គសម្ដែងពធដល់ព្រះសោណៈរហូតដល់ព្រះសោណៈបានស្ដាប់ហើយក៏បដិបត្តិបានសម្រេចជាព្រះអរហន្តទៅហើយភគណៈសោតព្រះភគណៈហ្នឹងលោកមានជំងឺធ្ងន់មានអាពាធពេលដែលព្រះអនន្តលោកចូលតរតនេព្រះសម្មាសម្ពុទ្ធដើម្បីព្រះអង្គយាងទៅសម្ដែងពធអនុគ្រោះបានយ៉ាងទៅសម្ដែងពធឲ្យព្រះភគណៈស្ដាប់ហើយព្រះភគណៈចិត្តនឹងអស់ជីវិតបានសម្រេចមគ្គ3ខាងក្រោមផល3ខាងក្រោមញាតិញោមណាណាខ្ញុំនៅថ្មរំលឹកខ្លីៗទេបងចូលដល់ប្រសូតទី3ហ្នឹងគឺឆលាភិជាតយៈសោតប្រសូតនេះក៏គាត់ចាស់ញាតិញោមធ្លាប់បានសិក្សាពីមុនមកហើយយើងរៀនបេដកលេខ20ជាតិឲ្យមកនោះណាតកតងទៅជាមួយនឹងអភិជាតិ6យ៉ាងហ្នឹងយើងធ្លាប់រៀនមកអស់ហើយបងអញ្ចឹងនៅក្នុងសេចក្តីនៃឆាឡាភិជាតយៈសោទី3មេដលេខ46ចាប់ពីទពួរ208តទៅខ្ញុំនៅអាត្មាបញ្យលខ្លីៗទេមិនវែងទេបងណាក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅលើភ្នំកិច្ចកោតខ្ញុំអាត្មាទៅដល់កន្លែងហ្នឹងពិចារណាដែរខ្ញុំពិចារណាត្រង់ថាពេលដែលព្រះអង្គគង់នៅភ្នំលើភ្នំកិច្ចកោតហ្នឹងមិនដឹងថាព្រះអង្គហោះដោយរឹតឬក៏ព្រះអង្គយាងឡើងទៅដោយស្មោះជើងណាចេះឆ្ងល់អញ្ចឹងដែរហើយព្រះអរហន្តទាំងឡាយព្រះសាវកទាំងឡាយដែលទៅគង់នៅលើភ្នំក្បែរគណកត់ដោយព្រះសិរីបុត្រព្រះវកលានព្រះអនន្តហើយគឺមានរោងភ្នំលោកគង់នៅខាងក្រោមក្រោមពីប្រកណកត់នឹងដែរមិនដឹងថាកាលនោះលោកយាងទៅដោយស្មោះជើងឬក៏លោកហោះទៅដោយរឹតបងហើយមានបុគ្គលខ្លះទៀតនោះឡើងទៅនោះយកចង្ហាន់យកអីទៅញាតិខ្ញុំបើតាមការពិចារណាមើលទៅពីសម័យនោះហើយគេមានផ្លូវឡើងអីដែរមានផ្លូវឡើងអីធម្មតាប៉ុន្តែក្រោយមកហើយជាច្រើនឆ្នាំទៅក៏ត្រូវបាត់ផ្លូវហ្នឹងទៅភ្នំក៏ចិត្តដោះថ្មចិត្តដោះអញ្ចឹងទៅណាហ្នឹងហើយហើយមានតែផ្លូវធ្វើថ្មីផ្លូវធ្វើថ្មីដែលប្រជាជនឬក៏ពុទ្ធសាសនិកទៅអំពីប្រទេសនានាដែលជាអ្នកកាន់ពុទ្ធសាសនាទៅគោរពបូជាហ្នឹងគឺមានផ្លូវធ្វើថ្មីហ្នឹងផងផ្លូវស្មោះជើងហ្នឹងខ្ញុំកែវហើយចាំច្បាស់ណាស់ខ្ញុំកែវផ្លូវឡើងភ្នំកិច្ចកោតហើយផ្លូវឡើងភ្នំផ្សេងៗទៀតហ្នឹងខ្ញុំកែវហ្នឹង
ឡើងដែរតាន់គេហើយក៏ចុះដែរតាន់គេទេបងណាចាំដែរកុំចាំឡើងក៏ឡើងដែរតាន់គេចុះក៏ចុះដែរតាន់គេណាប្រុសគាត់ប្រុសគាត់អ្នកមានប្រុសគាត់អ្នកមានបងណាគាត់អ្នកមានមិនបានទេគាត់មានតែមានញាតិញោមមានទ្រព្យមានអរិយទ្រព្យណាញោមមិនមែនមានទ្រព្យសម្បត្តិអីថាស្គមស្គៃខ្ពងខ្ពស់ជាអេដាមអុញ៉ាលុចជំទាវទេប៉ុន្តែមានទ្រព្យខាងក្នុងមានសធាធានាំងទ្រព្យគឺសធាជ្រះថ្លាហើយនឹងមានចិត្តប្រកបដោយមេត្តាករុណាអញ្ចឹងទៅក៏បរិច្ចាគហើយចាគៈធានាំងណាចាគៈធានាំងហ្នឹងគឺឲ្យទានណាណាណាបរិច្ចាគទានឲ្យដល់ពួកជនក្រៃក្រដែលទៅអង្គុយសុំទានរាប់រយរាប់ពាន់អ្នកហ្នឹងណាមានលុយប៉ុណ្ណាក៏ឲ្យមិនគ្រប់ដែរខ្ញុំណាប៉ុន្តែអ្វីដែលសំខាន់គឺទឹកចិត្តពេលដែលឃើញហ្នឹងទៅក៏អាណិតអ្នកណាចង់ក្រមិនថាយើងថាគេមិនថាណាទេផងអញ្ចឹងបានអាត្មានឹកឃើញខ្ញុំកែវឡើងដល់តនគេខ្ញុំកែវឡើងកំដៅតនគេចុះកំដៅតនគេដែរបងចៃទៀនស្វាយតាគុនសុបាយតាខ្ញុំថ្ងៃណាទៅចែកថ្ងៃណាទៅបានថ្ងៃណាទៅចែកទៀតខ្ញុំថ្ងៃណាមានស្អីពេលណាទៅចែកទៀតចាំប្រាប់ថ្មផងណាណែអរគុណច្រើននឹងក្រាន់តែរំលឹកអំពីការឡើងភ្នំហ្នឹងពីសម័យដើមហ្នឹងនឹកឃើញថាប្រហែលជាមានផ្លូវមានអីដើរឡើងទៅហើយព្រោះមិនមែនតែព្រះសម្មាសម្ពុទ្ធមិនមែនតែព្រះអរហន្តខេណាស្រោមិនមែនតែព្រះរាជបុគ្គលឯណាដែលឡើងទៅនោះមានញាតិញោមយកចង្ហាន់អីទៅប្រគេនហើយមានភិក្ខុអីជាបឋិជនអីមានដូចជាទីឃានិកព្រះពាជក់ក្មួយព្រះស្រីបុត្រអីជាបឋិជនដើរឡើងទៅបើដើរឡើងទៅដើម្បីទៅសួរសទូលអំនោះព្រះអង្គទ្រង់សំដែងនៅទីឃានិកសោតហ្នឹងបែរដល់លេខ24ហ្នឹងគឺសំដែងនៅនឹងរូងភ្នំនៅនឹងខាងក្រមថ្នាក់ខាងក្រមប្រគនកតរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងកន្លែងព្រះស្រីបុត្រលោកគង់នៅហ្នឹងព្រះស្រីបុត្របានសម្រេចជាព្រះអរហន្តខេណាស្របហ្នឹងគឺនៅលើភ្នំកិច្ចកូននោះឯងណាហ្នឹងរឿងរ៉ាវហ្នឹងក៏វាជាប់តាក់ទងនេះអញ្ចឹងក៏គួរឲ្យជ្រះថ្លាដែរយើងដឹងប្រវត្តិក្នុងកម្ពីក្នុងបៃដកក្នុងថាកថាហើយយើងបានទៅឃើញកន្លែងផ្ទាល់ចឹងទៅដូចវាជាក់ស្ដែងដែរញាតិខ្ញុំណាស្ដែងអញ្ចឹងដែរតែយើងអានតែបៃដកអានថាកថាសំដែងទៅតាមកម្ពីអញ្ចឹងទៅយើងអាចបានទៅឃើញអញ្ចឹងទៅធម្មតាណាប៉ុន្តែពេលយើងបានទៅឃើញផ្ទាល់អញ្ចឹងទៅដូចជាផ្លែកអស្ចារ្យនៅក្នុងចិត្តដែរនឹកស្មានមិនដល់ណានឹកស្មានមិនដល់បងហ្នឹងហើយតែធម្មតាអាត្មាក៏ហ្នឹងទៅសំដែងធក់ឡើងហ្នឹងអស់2ដងដែរដែលមានបរិស័យល្អណាបានទៅសំដែងធัวនៅកន្លែងហ្នឹង2ដងបងណាកន្លែងខ្ញុំកណ្ដាលបានចូល200ដែរទៅផ្លូវហ្នឹងហើយអូសាធុប្របីបងអញ្ចឹងខ្ញុំណាស់អាត្មានឹងបញ្យលបន្តទៅកុំអោយពេលវេលាហ្នឹងកន្លែងតែច្រើនលើរឿងភ្នំកិច្ចកូតក្នុងការនោះព្រះអនន្តលោកជាពុទ្ធបថាតែព្រះអនន្តធម្មតាញាតិខ្ញុំលោកមានចម្ងល់អីលោកអាចចូលសួរព្រះសម្មាសម្ពុទ្ធបានគ្រប់ពេលវេលាព្រោះលោកសុំពរពីព្រះពុទ្ធណាអត់ឲ្យឆ្ងល់លោកសួរហើយមានបញ្ហាអីគឺលោកចូលទៅសួរណាព្រះអនន្តលោកបានចូលទៅថ្វាយអង្គមព្រះដ៏មានពុទ្ធាដោយសេចក្តីគោរពជ្រះថ្លាហើយក៏បានទូលព្រះសម្មាសម្ពុទ្ធថាបើព្រះអង្គបានចម្រើនបរណកសបៈបញ្ញត្តិ
ជាតិកំណើត6យ៉ាងហើយពរណកសបៈនេះជាមេធំផ្នែកខាងមិច្ឆាទិដ្ឋិញាតិញោមគ្រូទាំង6ណាណាបពួកគ្រូមិច្ឆាទិដ្ឋិទាំង6ហ្នឹងពរណកសបៈហ្នឹងមុនគេហើយពរណកសបៈហ្នឹងគាត់ជាអ្នកយល់ខុសត្រង់ថាអកិរិយតិដ្ឋិណាគឺនិយតមិច្ឆាទិដ្ឋិមានទោសធ្ងន់ជាអនន្តរយកម្មទៀតបងណាមានទោសធ្ងន់ជាងការសម្លាប់មេត្តាសម្លាប់បីតាមានទោសធ្ងន់ជាងការសម្លាប់ព្រះអរហន្តមានទោសធ្ងន់ជាងការធ្វើលោហិតបាបរបស់ព្រះពុទ្ធឲ្យពុះពងមានទោសធ្ងន់ជាងការបំបីសង្ឃទៀតបងអកិរិយតិដ្ឋិគាត់យល់ថាបុណ្យក៏មិនមានបាបក៏មិនមានដែរការធ្វើល្អអីហ្នឹងវាមិនជាបុណ្យទេមិនមែនសម្រេចទៅជាកម្មទេការធ្វើអាក្រក់អីហ្នឹងក៏មិនសម្រេចទៅជាបាបដែរការធ្វើល្អគ្រាន់តែជាការជួយគ្នាគាត់មិនជឿថាមានបុណ្យទេការធ្វើអាក្រក់ក៏មិនមានទោសអីត្រូវធ្លាក់នរកប្រេតអីជាដើមដែរគឺគាត់បដិសេធនៅកម្មបដិសេធនៅការធ្វើបុណ្យបាបថាមិនមែនជាបុណ្យមិនមែនជាបាបទេហ្នឹងហៅថានិយតមិច្ឆតិដ្ឋិអញ្ចឹងពរណកសបៈហ្នឹងគាត់ណាយល់ឃើញខុសអញ្ចឹងជាគ្រូមិច្ឆតិដ្ឋិធំជាងគេហើយគាត់មុនគេទៀតណាហើយគាត់មាននៅបរិស័ទរបស់គាត់ច្រើនដែរណាគេជឿតាមគាត់ហ្នឹងជាពិសេសមុនព្រះសម្មាសម្ពុទ្ធត្រាស់ដឹងហ្នឹងមានគេជឿគាត់ច្រើនណាបងពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ហើយបានមានពុទ្ធបរិស័ទស្ដាប់ពធទៅបានឈប់ជឿគាត់ហ្នឹងក៏ច្រើនដែរឈប់ជឿគាត់ច្រើនដែរបងចឹងព្រះអនន្តលោកក្រាបទូលព្រះសម្មាសម្ពុទ្ធថាពរណកសបៈហ្នឹងគេបញ្ញត្តិនៅជាតិកំណើតហ្នឹង6ទី1គឺបញ្ញត្តិជាតិខ្មៅទី2បញ្ញត្តិជាតិខៀវទី3បញ្ញត្តិជាតិក្រហមទី4បញ្ញត្តិជាតិលឿងទី5បញ្ញត្តិជាតិសទី6បញ្ញត្តិជាតិសសិទ្ធហើយណាដឹងការបញ្ញត្តិរបស់ពរណកសបៈហ្នឹងជាបុត្រជនហើយជាមនុស្សមានមិច្ឆាទិដ្ឋិញាតិញោមមានអីនឹងត្រឹមត្រូវអត់ត្រឹមត្រូវហ្នឹងបើខ្លួនឯងយល់ខុសខ្លួនឯងប្រព្រឹត្តខុសហើយហើយអោយទៅធ្វើរឿងត្រឹមត្រូវយ៉ាងម៉េចកើតខ្លួនឯងជាមនុស្សដែលដឹកនាំគេធ្វើអាក្រក់ដឹកនាំគេយល់ខុសទៅហើយហើយទៅបញ្ញត្តិរឿងអីដែលថាល្អគឺអត់មានល្អទេបងអត់មានល្អទេហ្នឹងដូច្នេះកើតបញ្ញត្តិជាកំណត់ទាំង6យ៉ាងហ្នឹងក៏អត់មានអីថាជ្រៀតជ្រែកទេខ្ញុំនៅថ្មក្រំតែរៀបរាប់សេចក្តីដើម្បីបានជាធម៌សម្រាប់ញាតិញោមអានចប់ហើយហើយនៅញាតិញោមស្ដាប់តាមការ live បានស្ដាប់បន្ថែមទៀតទៅដើម្បីឲ្យកាន់តែច្បាស់ហ្នឹងហើយគាត់យល់ឃើញទៅលើដូចថាជាតិខ្មៅហ្នឹងគាត់យល់ឃើញទៅលើអ្នកប្រព្រឹត្តណាប្រព្រឹត្តអាក្រក់បងដូចជាអ្នកដែលសម្លាប់ពួកជនណាក៏ដោយមិនថាប្រុសមិនថាស្រីក្មេងចាស់ឯទេអ្នកសម្លាប់ជ្រូកសម្លាប់មន់ទាគោកបីឆ្កែឆ្មាអីណាសម្លាប់បាក់សាបាក់សៃសម្លាប់បរិកសម្លាប់ណាចោលឬក៏សំអ្នកជិបគុកអ្នកអីក៏ដោយណាពួកអ្នកជិបគុកនឹងក៏ដោយហើយអ្នកប្រព្រឹត្តធ្វើនៅអំពើអាក្រក់ផ្សេងផ្សេងទៀតក៏ថាជាចិត្តខ្មៅណាក៏ថាជាចិត្តខ្មៅក៏បញ្ញត្តិអញ្ចឹងណាឲ្យតែអ្នកណាធ្វើអំពើអាក្រក់ហ្នឹងឈ្មោះថាជាចិត្តខ្មៅហើយអាហ្នឹងជាការយល់ឃើញរបស់គាត់ហ្នឹងគឺចំណុចទី1ហ្នឹងហើយចំណុចទី2ជាតិខៀវហ្នឹងគឺគាត់បញ្ញត្តិទៅលើអីគឺគាត់បញ្ញត្តិទៅលើភិក្ខុដែល
មានអធិស្ឋានខ្មៅឬពួកជនណាមួយក្រៅពីនេះដែលជាកម្មវិធនៅគិរិយវិទ្យានេះគាត់បញ្ញត្តិទៅលើបព្វជិតក្នុងសាសនាហ្នឹងដែលមានអធិស្ឋានខ្មៅហ្នឹងគឺមានអធិស្ឋានអាក្រក់ហ្នឹងថាជាជាតិឃីវណាហើយពួកជនណាមួយក្រៅពីនេះជាកម្មវិធមានន័យថាជាអ្នកពោលថាកម្មហ្នឹងមានណាកម្មហ្នឹងគឺបន់មានបាបមានអញ្ចឹងណាញាតិញោមពួកគាត់មិនមែនកម្មវិធទេគាត់ហ្នឹងគឺជាកតិវិទ្យាគឺជាវិឆិតតិទេអញ្ចឹងអ្នកណាដែលពោលថាការធ្វើបុណ្យមានបានផលបុណ្យការធ្វើបាបមានផលបាបអីហ្នឹងគេហៅថាកម្មវិទ្យាហើយគិរិយវិទ្យាហ្នឹងគឺការធ្វើនៅអំពើវិទ្យាគឺគិរិយគឺការធ្វើហើយវិទ្យាគឺការពោលណាពោលនៅការធ្វើផ្សេងផ្សេងហ្នឹងកាត់បញ្ញត្តិថាជាជាតិឃីវជាជាតិឃីវអញ្ចឹងទៅអញ្ចឹងគឺចំណុចទី2ហ្នឹងហើយចំណុចទី3គាត់បញ្ញត្តិពួកនិក្រុននិក្រុនអន្តរថៃហ្នឹងញាតិញោមណានិក្រុនហ្នឹងគេមានសាសនារបស់គេពួកនិក្រុនគេងូតទឹកលាងបាបគេអីចឹងទៅណាដែលមានសាដកតែមួយអញ្ចឹងគាត់បញ្ញត្តិថាជាជាតិក្រហមណាអ្នកដែលមានសាដកតែមួយចុះសៀកសពតពួកក្រហមតាមមើលរបស់គាត់ហ្នឹងគាត់បញ្ញត្តិថាអ្នកហ្នឹងមានជាតិក្រហមចឹងទៅពួកនិក្រុនហ្នឹងហើយទី3ហ្នឹងក៏បញ្ញត្តិទៅលើអ្នកដែលណាអ្នកមាននៅពួរលឿងណាពាក្យថាពួរលឿងក៏បញ្ញត្តិទៅលើពួកក្រហមណាអ្នកស្លៀកដណ្ដប់សពតសណាដូចជាពួកអាចារ្យលកណាពួកអ្នកដែលមាននៅសពតសហ្នឹងគេស្លៀកដណ្ដប់សពតសក្រហមណាក៏ដែរអាចារ្យលកៈហ្នឹងបើយើងនិយាយទៅគឺពួកហ្នឹងគេមាននៅការបុស្រាទេបើយើងនិយាយពួកអាចារ្យលកៈហ្នឹងការបុស្រាប៉ុន្តែអ្នកដែលកាន់សាសនាពួកអាចារ្យហ្នឹងណាក៏មិនមែនសុទ្ធតែស្រាទេអ្នកកាន់សាសនាពួកអាចារ្យហ្នឹងគឺគេមានសម្ពត់របស់គេណាគេមានសម្ពត់របស់គេគេស្លៀកពាក្យធម្មតាត្រឹមត្រូវប៉ុន្តែបើថានិយាយពីអ្នកបុសពួកអាចារ្យហ្នឹងគឺគេបុសស្រាតអត់មានធ្លាក់ដណ្ដប់អីទេបងណានៅប្រទេសឥណ្ឌាសម្បូរណាស់ញាតិញោមសពថ្ងៃនេះណាញាតិញោមដែលធ្លាប់ឃើញនេះបងពួកគេអត់ធ្លាក់ពាក្យក៏អោទេគេបុសស្រាតបងតែដឹងមានអញ្ចឹងដែរហើយក្រហមណាណាដែលគេកាន់សាសនាពួកអាចារ្យហ្នឹងគេមានសពតសធ្លាក់ពាក់ហើយគេទៅសំពះពួកអាចារ្យហ្នឹងឯងនឹងពះពួកអាចារ្យនឹងមានគេបកម្មវិធីស្រេចទៅគេបំបែកគេបំបែកដូចក្អមទឹកនោក្អមដាក់ទៅគេនឹងបោកនឹងក្បាលនឹងបែកបែកនោះព្រោះมันលេងលេងទេអញ្ចឹងវាជាទម្លាប់របស់គេតែមើលណាអញ្ចឹងបរណកាសបៈនោះបញ្ញត្តិពួកក្រហមអ្នកស្លៀកសដូចពួកអាចារ្យហ្នឹងកាន់សាសនាពួកអាចារ្យហ្នឹងថាជាអ្នកមានពួកលឿងអរមានជាតិលឿងនៅចំណុចទី4ហ្នឹងហើយចំណុចទី5បញ្ញត្តិទៅលើពួកអាជីវកៈនិងអាជីវិកាអាជីវកៈហ្នឹងគឺពួកអាជីវកប្រុសអាជីវិកាហ្នឹងអាជីវកស្រីញាតិញោមណាអាជីវកហ្នឹងក៏ណាតេតងទៅជាមួយពួកអាជីវកហ្នឹងក៏អ្នកបុសបើសិនជាយើងនិយាយពីអ្នកបុសសោះបុសស្រាប់ដូចគ្នាហ្នឹងអាជីវកហ្នឹងនឹងអាជីវកម្មគឺស្ត្រីពួកស្រីស្រីដែលនៅក្នុងត្រកូលពួកអាជីវកម្មហ្នឹង
ថាជាអ្នកមាននៅជាតិសអញ្ចឹងទៅព្រោះគាត់យល់ខុសគាត់បញ្ញត្តិតែរឿងណាដែលមិនល្អទៅជារឿងល្អរឿងណាដែលល្អទៅជារឿងមិនល្អវិញអញ្ចឹងទៅព្រោះគាត់ជាទិដ្ឋិវិទ្យាគាត់មិនមែនជាកម្មវិទ្យាមិនមែនជាកិរិយាវិទ្យាឯណាផងហើយនឹងសអសុតហ្នឹងគឺគាត់លើកកម្ពស់ទៅលើគ្នារបស់គាត់អត់ថាសអសុតណាសអសុតហ្នឹងគាត់លើកកម្ពស់ទៅលើគ្នារបស់គាត់ដូចជាពួកជនដែលឈ្មោះថាអនន្តវច្ឆៈឈ្មោះកច្ចៈសង្កច្ចៈហើយនឹងឈ្មោះមគ្គលិកោសាលអាហ្នឹងសពួកគ្រូខុសយល់ខុសហ្នឹងមគ្គលិកោសាលហ្នឹងសពយល់ខុសជាគ្រូមជ្ឈដ្ឋិដែរក្នុងចំណោមពួកគ្រូទាំង6ហ្នឹងមគ្គលិកោសាលហ្នឹងនៅក្នុងនោះដែរអញ្ចឹងក៏លើកតម្កើងគ្នារបស់គាត់ហ្នឹងដែលយល់ខុសថាជាអ្នកមានជាតិសោះសតអីចឹងទៅនឹងពេលដែលព្រះអនន្តលោកទូលព្រះសម្មាសម្ពុទ្ធអំពីការបញ្ញត្តិជាតិកំណត់ទាំង6របស់បរណកសបៈហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានត្រាស់ថាមនាលអនន្តចុះពួកអ្នកទាំងឡាយទាំងពួងហ្នឹងគេយល់ព្រមដែរទេគេយល់ព្រមតាមពាក្យបរណកសបៈហ្នឹងដែរទេព្រះអនន្តក្រាបទូលថាគេអត់យល់ព្រមផងអត់មាននរណាយល់តាមទេណាក្នុងសិក្ដីនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រៀបក្នុងពុទ្ធដីកានេះក៏មានព្រះរកថាលោកបញ្ញត្តិដែរបងតែព្រះអង្គប្រៀបថាមនាលអនន្តដូចជាបរោះតលក្រមានទ្រព្យរបស់ខ្លួនជាអ្នកមិនស្ដុកស្ដំពួកជនឯទៀតជំរុញឲ្យចំណែកសាច់ដល់បរោះនោះដែលជាអ្នកមិនត្រូវការដោយបង្ខំថាណែបរោះអើយអ្នកត្រូវការទពាសាច់នេះផងត្រូវប្រគល់ឲ្យនៅថ្លៃផងយ៉ាងណាមិញមនាលអនន្តបរណកសបៈជាមនុស្សពាលនឹងមិនវាំងវៃមិនស្គាល់ខេតនៃការបញ្ញត្តិជាតិមិនគ្រៀវឆ្លៀសមានបានបញ្ញត្តិជាតិទាំង6របស់សមណព្រាហ្មណ៍ដោយអ្នកដតីគេមិនយល់ព្រមក៏យ៉ាងនោះដែរក្នុងព្រះអត្ថកថាលោកបញ្យល់ថាមានពួកអ្នកមានអំណាចអ្នកមានលុយអ្នកមានអំណាចអ្នកមានបុណ្យស័ក្តិហ្នឹងណាឃើញបរិសទីតុលក្រក៏បង្ខំឲ្យគ្នាហូបសាច់ណាបង្ខំឲ្យគ្នាហូបសាច់ទាំងដែលគ្នាអត់ចង់ណាអត់ចង់ហូបទេប៉ុន្តែអ្នកគេមានអំណាចមានលុយមានអីហ្នឹងគេកំរាមកំហែងគេបង្ខំថាអ្នកឯងហូបសាច់នេះហើយចែងលុយឲ្យផងណាចែងលុយឲ្យសាច់ហ្នឹងផងហើយបរិសដែលគ្នាមិនត្រូវការញាតិញោមគ្នាក្រហើយគ្នាមិនត្រូវការអីប៉ុន្តែអ្នកដតីគេបង្ខំណាគេបង្ខំយ៉ាងណាបរណកសបៈហ្នឹងអញ្ចឹងដែរអ្នកដតីគេអត់បានយល់ព្រមទៅលើការបញ្ញត្តិជាតិកំណត់អីដែលគាត់បញ្ញត្តិទាំង6នោះទេប៉ុន្តែគាត់បញ្ញត្តិខ្លួនឯងបង្ខំការបញ្ញត្តិបង្ខំចិត្តខ្លួនឯងបញ្ញត្តិទៅលើរឿងទាំងអស់ហ្នឹងបានព្រះអង្គទ្រង់សម្ដែងថាជាអ្នកដែលមិនស្គាល់ខេតពាក្យថាមិនស្គាល់ខេតហ្នឹងគឺថាមិនស្គាល់ដែននៃការបញ្ញត្តិមនុស្សណាជាអ្នកមានជាកំណត់ខ្មៅមនុស្សណាជាអ្នកមានជាកំណត់លឿងឬក៏សខៀវឬក៏សអីហ្នឹងគឺគាត់អត់ដឹងទេអត់យល់ទេគឺគាត់បញ្ញត្តិទៅតាមការមិនឆ្លៀសវ័យរបស់គាត់តែប៉ុណ្ណោះហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងមកព្រះអនន្តថាមនាលអនន្តថាគាត់នឹងបញ្ញត្តិជាតិ6យ៉ាងអ្នកចូលស្ដាប់បញ្ញត្តិនោះចូលធ្វើទុកក្នុងចិត្តដោយល្អចោះទៅថាគាត់នឹងសម្ដែងព្រះអនន្តក៏ទទួលពុទ្ធដីការរបស់ព្រះអង្គចឹងព្រះអង្គទ្រង់បញ្ញត្តិជាតិ6យ៉ាងដែរញាតិញោមណាហើយជាតិ6យ៉ាងហ្នឹងគឺមានឈ្មោះហោហែអីមក
យត់យកអានសពមិញហើយទី1ព្រះអង្គបញ្ញត្តិថាអ្នកមានជាតិខ្មៅប្រព្រឹត្តធម៌ខ្មៅទី2អ្នកមានជាតិសប្រព្រឹត្តធម៌សអញ្ចឹងទៅណាណាទី1នោះអ្នកមានជាតិខ្មៅប្រព្រឹត្តធម៌ខ្មៅណាទី2អ្នកមានជាតិខ្មៅប្រព្រឹត្តធម៌សទី3អ្នកមានជាតិខ្មៅដល់នៅព្រះនិព្វានហើយទី4អ្នកមានជាតិសប្រព្រឹត្តធម៌ខ្មៅទី5អ្នកមានជាតិសប្រព្រឹត្តធម៌សទី6អ្នកមានជាតិសដល់នៅព្រះនិព្វានដែលជាធម៌មិនខ្មៅមិនសអញ្ចឹងព្រះអង្គទ្រង់បញ្ញត្តិ6យ៉ាងហ្នឹងញាតិញោមហើយសេចក្តីហ្នឹងយើងធ្លាប់បានរៀនអស់ហើយយើងធ្លាប់បានរៀននៅក្នុងបេដកលេខ42អីក៏មានអាណត្តមសោតអីហ្នឹងហើយលេខ29អីហ្នឹងក៏មានដែរយើងរៀននៅក្នុងបុគ្គលសោតអីហ្នឹងតែសេចក្តីហ្នឹងគឺខាងដើមដូចគ្នាទាំងអស់ណាខាងដើមដូចគ្នាមានន័យថាពាក្យថាជាតិខ្មៅអីហ្នឹងគឺដូចគ្នានឹងពាក្យថាមនុស្សកើតមកខ្វាក់អញ្ចឹងណាខ្វាក់ហ្នឹងគឺតមតមៈណោទៅវិញក៏ខ្វាក់មកក៏ខ្វាក់ទៅក៏ខ្វាក់ហ្នឹងញាតិញោមធ្លាប់ចាំទេពាក្យហ្នឹងពាក្យតែខ្វាក់ហ្នឹងគឺមិនមែនខ្វាក់ភ្នែកមិនមែនអត់បញ្ញាទេគឺមកកើតក្នុងត្រកូលអ្នកក្រត្រកូលចន្ទាជាដើមហ្នឹងអញ្ចឹងក្នុងទីនេះជាតិខ្មៅគឺព្រះអង្គទ្រង់សម្ដៅយកនៅក្នុងន័យហ្នឹងណាព្រះអង្គត្រាស់ថាពាក្យថាជាតិខ្មៅនេះដែលមានជាតិខ្មៅហើយប្រព្រឹត្តធម៌ខ្មៅហ្នឹងគឺមកកើតក្នុងត្រកូលអ្នកកើតមកជាតិនេះកើតក្នុងត្រកូលថោកទាបត្រកូលចន្ទាត្រកូលនេសាទត្រកូលជាងផែងត្រកូលជាងរដ្ឋត្រកូលអ្នករើសសម្រាមអីត្រកូលអ្នកក្រីក្រលំបាកណាលំបាកក្នុងការស្វែងរកនៅអាហារបរិភោគលំបាកក្នុងការស្វែងរកសម្បត្តិក្លៀតដណ្ដប់លំបាកទាំងទីកន្លែងដេកទីកន្លែងអង្គុយលំបាកទាំងឆ្នាំរោគឆ្នាំកែរោគគឺលំបាកក្នុងការរកបច្ច័យបុណ្យមកចិញ្ចឹមជីវិតហើយជាមនុស្សកើតមកខ្វះបុណ្យទៀតកើតមកទីទល់ក្រហើយថែមទាំងពីការវិជ្ជាវៈអីខ្វាក់ខ្វិនកោថ្លង់ពីកំណើតទៀតណាហ្នឹងគឺលំបាកសពគ្រប់បែបយ៉ាងត្រង់ចំណុចហ្នឹងឯងដែលប្រពុតព្រះអង្គទ្រង់សម្ដែងថាអ្នកមានជាតិខ្មៅគឺកើតមកក្នុងត្រកូលអ្នកក្រលំបាកនោះឯងណាហើយជាអ្នកប្រព្រឹត្តធម៌ខ្មៅគឺប្រព្រឹត្តអកុសលតាមផ្លូវកាយតាមផ្លូវវាចាតាមផ្លូវចិត្តបងគឺប្រព្រឹត្តទុច្ចរិតតាមផ្លូវកាយប្រព្រឹត្តទុច្ចរិតតាមផ្លូវវាចាប្រព្រឹត្តទុច្ចរិតតាមផ្លូវចិត្តយើងធ្លាប់ចាំទាំងអស់គ្នាហើយតាមផ្លូវកាយការប្រព្រឹត្តទុច្ចរិតតាមផ្លូវកាយមាន3ទី1គឺការសម្លាប់សត្វទី2ប្រព្រឹត្តអានលួចទ្រព្យសម្បត្តិគេទី3ប្រព្រឹត្តខុសក្នុងកាមប្រព្រឹត្តខុសតាមផ្លូវវាចាមាន4ទី1និយាយកុហកទី2និយាយញុះញង់បំផៃអ្នកដតីទី3ពោលពាក្យសម្ដីអាក្រក់គឺជេរអ្នកដតីទី4ពោលពាក្យអត់ប្រយោជន៍ណាមានការនិយាយពីសង្គ្រាមជាដើមប្រព្រឹត្តអាក្រក់ដោយចិត្តមាន3ទី1សម្លឹងរំបីចង់បានទ្រព្យគេមកជារបស់ខ្លួនទី2គិតឲ្យគេវិនិច្ឆ័យគឺព្យាបាទគេហ្នឹងទី3មានការយកខុសជាមិច្ឆានិធិអញ្ចឹងពុទ្ធព្រះអង្គទ្រង់សម្ដែងថាជនណាដែលកើតនៅក្នុងត្រកូលថោកទាបត្រកូលចន្ទាត្រកូលអ្នកក្រត្រកូលអ្នកនេសាទត្រកូលជាងផែងអីត្រកូលជារដ្ឋត្រកូលអ្នករើសសម្រាមអ្នកចោសម្រាមត្រកូលអ្នកដែលកំសត់ទុរគតពិការជាដើមហើយជាអ្នកប្រព្រឹត្តទុច្ចរិតតាមផ្លូវកាយវាចាចិត្តទៀតអាហ្នឹងការប្រព្រឹត្តទុច្ចរិតនឹងឯងដែលហៅថាប្រព្រឹត្តធម៌ខ្មៅព្រោះឲ្យផលជាទុកក្រោយពីស្លាប់ទៅត្រូវធ្លាក់ទៅក្នុងអបាយភូមិ4ណាមួយអញ្ចឹងទៅ
នឹងព្រះអង្គទ្រង់សម្ដែងថាអ្នកមានចិត្តខ្មៅប្រព្រឹត្តធម៌ខ្មៅគឺយ៉ាងហ្នឹងបងអ្នកមានចិត្តខ្មៅប្រព្រឹត្តធម៌សហ្នឹងគឺអ្នកមានចិត្តខ្មៅដូចបានរៀបរាប់មកអញ្ចឹងកើតក្នុងតកូលអ្នកក្រលហេមលហាមែនតកូលចន្ទាឬក៏តកូលអ្នកទីឈ្នួលអូសំរាមឬក៏តកូលអ្នកនេសាទអ្នកអីក៏ដោយកើតមកពីការខ្វិនខ្វង់អីកោថ្លង់ទៀបទឺអីក៏ដោយលំបាកក្នុងការស្វែងរកអាហារលំបាកក្នុងការស្វែងរកនៅសម្បត្តិឬក៏លំបាកក្នុងការស្វែងរកទីកន្លែងរស់នៅលំបាកក្នុងការស្វែងរកនៅគ្រឿងឧបភោគបរិភោគមកជាជីវិតក៏ដោយប៉ុន្តែពួកជនទាំងអស់នឹងឯងជាអ្នកប្រព្រឹត្តល្អណាជាអ្នកប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តគឺប្រព្រឹត្តសុចរិតដោយកាយមិនសម្លាប់សត្វជាដើមប្រព្រឹត្តសុចរិតដោយវាចាមិននិយាយកុហកជាដើមប្រព្រឹត្តសុចរិតដោយចិត្តមិនសម្លឹងរបីចង់បានទ្រព្យអ្នកដតីជាដើមក្រោយពីស្លាប់ទៅគឺទៅកើតឋានទេវតាទៅកើតជាមនុស្សដែលមានតកូលខ្ពងខ្ពស់ឬក៏ទៅកើតទេវតាអញ្ចឹងពាក្យថាមានជាតិខ្មៅគឺកើតមកក្នុងតកូលអ្នកក្រមានតកូលចន្ទាជាដើមពាក្យថាប្រព្រឹត្តធម៌សគឺប្រព្រឹត្តសុចរិតដោយកាយដោយវាចាដោយចិត្តណាស្លាប់ទៅបានទៅកើតឋានសួគ៌បងអានឹងសង្ខេបសង្ខេបសេចក្តីទី3អ្នកកើតតកូលអ្នកក្រមែនជាតិខ្មៅគឺកើតតកូលអ្នកក្រលហេមលហាមណាលំបាកក្នុងការស្វែងរកអាហារបរិភោគមែនប៉ុន្តែមានសេចក្តីជ្រះថ្លាបានចូលទៅបួសអីចឹងញាតិញោមណាបានចូលទៅបួសហើយក៏ប្រព្រឹត្តប្រតិបត្តិនៅប្រធរហ្នឹងហើយមានការប្រព្រឹត្តនៅសតិប្រឋាន4ឬក៏ពុជឈៀងកែ7ជាដើមហើយលះបង់នៅនិវរណៈធម៌5បានណាហ្នឹងហើយហើយអាចបានសម្រេចមគ្គផលហើយបានទៅដល់ព្រះនិព្វានដែលជាធម៌មិនខ្មៅមិនសអណាអញ្ចឹងបានថាការសម្រេចមគ្គផលការបានត្រាស់ដឹងនៅមគ្គផលនេះមិនមែនតតែអ្នកកើតតកូលអ្នកមានទេណាត្រកូលអ្នកក្រក៏អាចសម្រេចមគ្គផលបានឲ្យតែមានឧបនិស្ស័យគ្រប់គ្រាន់ណាការចម្រើនសតិប្បដ្ឋាន4ហ្នឹងយើងធ្លាប់ស្ដាប់ធ្លាប់សិក្សាមកច្រើនហើយញាតិញោមណាបេដលេខ17ក៏មានមហាសតិប្បដ្ឋានសោតហ្នឹងបេដលេខ20ក៏មានសតិប្បដ្ឋានសោតបេដលេខ28ក៏មានសតិប្បដ្ឋានវិភាំងហោហែមកលេខ38 39ហ្នឹងមានច្រើនណាស់សតិប្បដ្ឋានសង្យុត្តយើងរៀនមកច្រើនហើយហើយជាធម៌ដែលយើងគួរពិចារណាគួរបដិបត្តិរាល់ថ្ងៃខ្ញុំណាត់អាត្មាព្យាយាមពិចារណាហើយនឹងចម្រើនរាល់ថ្ងៃបោសតិប្បដ្ឋាន4ហ្នឹងហើយសញ្ញា10អីហ្នឹងក៏ព្យាយាមចម្រើនរាល់ថ្ងៃហើយនឹងការអប់រំចម្រើនចិត្តខ្លះណាតាមអធិស្ស្រ័យអញ្ចឹងទៅបោតាមអធិស្ស្រ័យអញ្ចឹងមេតិកាស្ទេបឋាន4អីហ្នឹងក៏មានបល័យអីល្អល្អណាស់បើសិននិយាយគុណចាស់ញាតិញោមបានចាំណាយើងនិយាយខ្លះទី1គឺកាយានុបស្សនាសតិបឋានទី2វេទនានុបស្សនាសតិបឋានទី3ចិត្តានុបស្សនាសតិបឋានទី4ធម្មានុបស្សនាសតិបឋានបងណាទី1ហ្នឹងកាយានុបស្សនាស្ទេបឋានហ្នឹងគឺរលឹកកាយក្នុងកាយចម្រិតកាយក្នុងកាយគឺកាយខាងក្នុងហ្នឹងកាយរបស់ខ្លួនឯង ទី2រលឹកវេទនាក្នុងវេទនាហ្នឹងគឺវេទនានៅក្នុងចិត្តខ្លួនឯងតែម្ដងណាវេទនាដែលកើតក្នុងខ្លួនឯងហ្នឹងណាទី3រលឹកចិត្តក្នុងចិត្តគឺចិត្តខាងក្នុងខ្លួនឯងតែម្ដងណាបើចិត្តខាងក្រៅអត់ចិត្តអ្នកដតីក
កាយខាងក្រៅក៏កាយអ្នកដតីវេទនាខាងក្រៅវេទនាអ្នកដតីហើយនឹងទី4ហ្នឹងគឺរលឹកធัวក្នុងធัวគឺធัวដែលមាននៅក្នុងខ្លួនឯងធัวខាងក្រៅគឺធัวក្នុងខ្លួនរបស់អ្នកដតីអញ្ចឹងទៅដល់ខ្ញុំណាត់ថ្មក៏ណាត់រំលឹកខ្លីទេដល់ការចម្រើនសតិប្បដ្ឋាន4ហ្នឹងពុជាងគេ7ជាអង្គនៃការត្រាស់ដឹងក៏យើងធ្លាប់បានរៀនអស់ហើយដែរទី1គឺសតិសម្បុជាងគៈអង្គនៃការត្រាស់ដឹងគឺសតិការរលឹកបានគ្រប់ពេលវេលាហ្នឹងទី2ទេហមវិជ្ជយៈសម្បុជាងគៈអង្គនៃការត្រាស់ដឹងគឺទូបញ្ញាពិចារណានៅរូបធម៌នៃវធតាមសេចក្តីពិតទី3ហ្នឹងគឺវិរិយៈសម្បុជាងគៈអង្គនៃការត្រាស់ដឹងគឺសេចក្តីព្យាយាមក្នុងការចម្រើនធម៌ហ្នឹងទី4បៃតិសម្បុជាងគៈអង្គនៃការត្រាស់ដឹងគឺការរីករាយសប្បាយណាគឺសប្បាយចិត្តទី5បសុទ្ធិសម្បុជាងគៈអង្គនៃការត្រាស់ដឹងគឺការស្ងប់នាមកាយនិងស្ងប់ចិត្តណាស្ងប់នាមកាន3និងស្ងប់ចិត្តណាហ្នឹងទី5ហ្នឹងទី6សមាធិសម្បុជាងគៈអង្គនៃការត្រាស់ដឹងគឺការតម្កល់ចិត្តនៅក្នុងអារម្មណ៍តែមួយគឺក្នុងឈានហ្នឹងហើយទី7អបេខាសម្បុជាងគៈដាក់ចិត្តជាកណ្ដាលក្នុងសង្ខារធម៌ទាំងពួងបងការចម្រើននៅពុជាងគៈទាំង7ប្រតិដើម្បីត្រាស់ដឹងអញ្ចឹងអ្នកមានចិត្តខ្មៅគឺមាននៅតកូលទៀបតកូលអ្នកក្រក៏ក្នុងតកូលអ្នកក្រអីជាដើមណាឈ្មោះថាតកូលខ្មោះឈ្មោះថាចិត្តខ្មៅប៉ុន្តែប្រព្រឹត្តធម៌មានការចម្រើនស្ទេបឋាន4ជាដើមអាចបានសម្រេចដល់ព្រះនិព្វានដែរឃើញណាដែលជាធម៌មិនខ្មៅមិនសោះហ្នឹងបងហ្នឹងគឺចំណុចទី3ណាចំណុចទី3បងជាតិទី3ណាដែលមានជាតិខ្មៅប្រព្រឹត្តធម៌ណាបានដល់ព្រះនិព្វានហ្នឹងហើយទី4អ្នកមានជាតិសប្រព្រឹត្តធម៌ខ្មៅវិញនេះហើយជាតិសហ្នឹងសូមសង្ខេបខ្លីគឺកើតក្នុងតកូលប្រជាតកូលខ្សាត់ណាហើយតកូលព្រាមអ្នកមានទ្រព្យសម្បត្តិច្រើនតកូលកហបតីអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំអ្នកមានទ្រព្យសម្បត្តិច្រើនហោហែអញ្ចឹងទៅហើយយើងដឹងហើយរឿងអ្នកមានទ្រព្យសម្បត្តិច្រើនក្នុងតកូលខ្សាត់តកូលព្រាមតកូលកហបតីមិនខ្វះទេគ្រឿងឧបភោគបរិភោគហ្នឹងគឺសម្បូរគ្រប់បែបយ៉ាងនេះមានអធិប្បាយច្រើនទេកន្លែងហ្នឹងប៉ុន្តែអ្វីដែលយើងគួរឲ្យពិចារណាហ្នឹងគឺប្រព្រឹត្តធម៌អាក្រក់នេះប្រព្រឹត្តធម៌ខ្មៅនេះគឺប្រព្រឹត្តទុច្ចរិតដោយកាយមានការសម្លាប់សត្វជាដើមប្រព្រឹត្តទុច្ចរិតដោយវាចាមានការនិយាយកុហកជាដើមប្រព្រឹត្តទុច្ចរិតដោយចិត្តមានការសម្លឹងរំបីចង់បានត្រឹបគេឬក៏គុំគួនព្យាបាទគេជាដើមនេះកាលណាបើប្រព្រឹត្តធម៌ខ្មៅអញ្ចឹងញាតិញោមតកូលខ្សាត់ក៏ដោយខ្សាត់ក៏ដោយព្រាមក៏ដោយកហបដីក៏ដោយមិនដែលល្អទេណាយើងធ្លាប់រៀនបេដលេខ20ជារួចហើយតើដែលព្រះអង្គត្រាស់ថាខ្សាត់ក៏ដោយព្រាមក៏ដោយឲ្យតែធ្វើចោលគេមិនហៅថាខ្សាត់គេមិនហៅថាព្រាមទេគេហៅថាចោលហើយតែលួចគេហ្នឹងណាគេមិនហៅថាខ្សាត់លួចគេព្រាមលួចគេទេគេហៅចោលលួចគេហើយណាហ្នឹងទៅសម្លាប់សត្វហ្នឹងគេលែងហៅថាខ្សាត់លែងហៅថាព្រាមហើយគេហៅថាបច្ចឃាតគេហៅថាឃាតកអីចឹងទៅហ្នឹងឯងអញ្ចឹងរឿងសំខាន់ពុទ្ធសាសនាឲ្យតម្លៃមនុស្សទៅលើការប្រព្រឹត្តហ្នឹងតែម្ដងមិនមែនឲ្យតម្លៃទៅលើសម្បកក្រៅអីពោះខអាវគ្រឿងអលង្ការហ្នឹងទេគឺឲ្យតម្លៃទៅលើការប្រព្រឹត្តណាលើការប្រព្រឹត្តហ្នឹងអញ្ចឹងអ្នកមានជាតិសរគឺតកូលខ្ពងខ្ពស់ទាំងអស់ហ្នឹងប្រព្រឹត្តធម៌ខ្មៅគឺប្រព្រឹត្តទុច្ចរិតតាមផ្លូវកាយវាចាចិត្តស្លាប់ទៅធ្លាក់នរកប្រេតហ្នឹងណាទីរឆានអសុរកាយណាមួយតាមកម្លាំងនៃអើអាក្រក់ដែលខ្លួនប្រព្រឹត្តហ្នឹងអញ្ចឹងទៅហ្នឹងហៅថាអ្នកមានជាតិសរប្រព្រឹត្តធម៌ខ្មៅទី5អ្នកមានជាតិសរប្រព្រឹត្តធម៌សរណាក
ើតតកូលខ្សាតតកូលព្រាមតកូលកហបតីមហាសាលបរិបោដោយគ្រឿងឧបភោគបរិភោគហើយប្រព្រឹត្តធោសគឺប្រព្រឹត្តសុចរិតដោយកាយដោយវាចាដោយចិត្តហ្នឹងស្លាប់ទៅក៏បានទៅកើតឋានសួគ៌អញ្ចឹងទៅបងណាហ្នឹងគឺទី5ណាសង្ខេបសក្តីប៉ុណ្ណឹងទី6អ្នកមានជាតិសប្រព្រឹត្តធោបានដល់ដល់ព្រះនិព្វានដែលជាធម៌មិនខ្មៅមិនសគឺមាននៅសក្តីជ្រះថ្លាចេញបួសទោះបីថាមិនចេញបួសក៏ដោយណាឲ្យទៅប្រព្រឹត្តធោសប្រព្រឹត្តសុចរិតដោយកាយវាចាចិត្តឲ្យជាអ្នកប្រព្រឹត្តបដិបត្តិនៅព្រហ្មចរិយធម៌មានការចម្រើននៅសតិប្បដ្ឋាន4ឬក៏ពុជាង្គ7ឬក៏មគ្គប្រកបអង្គ8ប្រការបានសម្រេចនៅមគ្គផលព្រះនិព្វានបានដល់នៅព្រះនិព្វានដែលជាធម៌មិនខ្មៅមិនសហ្នឹងគឺការបញ្ញត្តិជាទី6ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងបងណាអ្នកមានជាតិសហើយបានដល់នៅព្រះនិព្វានជាធម៌មិនខ្មៅមិនសហ្នឹងហ្នឹងប៉ុណ្ណឹងទៅបងក្នុងសិក្ដីនៃប្រសូតទី3ហ្នឹងកន្លះម៉ោងដែរញាតិញោមថាប៉ុណ្ណឹងថាខ្លីថាប៉ុណ្ណេះវែងទៀតហ្នឹងហើយប្រងច្រើនតពួរដែរពីតពួរ208មកដល់តពួរ215ច្រើនតពួរដែរហ្នឹងខ្ញុំណាត់ថ្មសង្ខេបសេចក្តីខ្លីៗនេះបងមិនអោយវែងទេនៅតែអស់កន្លះម៉ោងទៀតបងហ្នឹងប្រសូតទី3ណាប៉ុណ្ណាឆលាភិជាតិយសោតបងសំដែងពីការបញ្ញត្តិជាតិ6យ៉ាងហ្នឹងប៉ុណ្ណឹងទៅ